ក្នុងសម្ពន្ធភាពស្នេហាភាគីខាងប្រុសច្រើនមានចរិតឆាវឆាវចង់បានអ្វីភ្លាមៗដោយពុំគិតឲ្យបានល្អិតល្អន់ពីជម្រើសចិត្តដៃគូរបស់ខ្លួនឡើយការមិនបានយល់ច្បាស់ពីតម្រូវការរៀងៗខ្លួននេះហើយជារឿយៗតែងនាំទៅរកភាពរកំរកោនិងចង់ក្រោយឈានដល់ការបែកបាក់ដែលមិនអាចប៉ះប៉ូវបានផ្ទុយទៅវិញបើអ្នកសិក្សាស្វែងយល់ឲ្យបានច្បាស់ពីមនុស្សស្រីឲ្យច្រើនជាងនេះអ្វីៗនឹងមិនអាក្រក់រហូតមិនអាចស្រោចស្រង់បាននោះឡើយដូច្នេះបរិះគ្រប់រូបគួរស្វែងយល់ពីតម្រូវការចម្បងចម្បងរបស់នារីដូចជា1នារីត្រូវការពេលវេលាក្នុងការសម្រេចចិត្តបរិះមួយចំនួនពេលដែលចាប់អារម្មណ៍លើនារីណាម្នាក់តែងចង់ឲ្យនារីនោះបង្ហាញការស្រឡាញ់តបភ្លាមៗនិងយល់ថាការចំណាយពេលច្រើនគឺគួរឲ្យធុញទ្រាន់ឬគិតថានារីម្នាក់នោះវ័យរកជាដើមដោយមិនបានគិតពីផលវិបាកនៃសម្ព័ន្ធភាពឆក់កណ្ដៀតងាយលងតែក៏ងាយបែកដែរក្រោយបែកបាក់ភកីបរោះមិនមានអ្វីជាបញ្ហានោះទេដោយពាក្យចាស់គេថាកូនប្រុសដូចមាសទឹកដប់មានន័យថាគេមិនប៉ះពាល់អ្វីទាំងអស់តែភកីខាងស្រីអាចប្រឈមនឹងភាពសោកសៅខូចចិត្តនិងអាចរៀងចាលនឹងស្នេហាលើកក្រោយក្រោយទៀតនារីជាភកីតន់ខ្សោយនិងជាធម្មតាជាអ្នករងគ្រោះដូច្នេះមុននឹងសម្រេចចិត្តចាប់ផ្ដើមស្នេហាជាមួយនឹងបុរសណាម្នាក់នាងតែងតែធ្វើការពិចារណាយ៉ាងល្អិតល្អន់ជាមុនហើយនេះតោងឲ្យមានពេលវេលាច្រើនដើម្បីស្វែងយល់ពីគ្នាទៅវិញទៅមក2នារីត្រូវការភាពស្មោះត្រង់ក្រៅពីបញ្ហាពេលវេលានារីក៏ចង់ទទួលបានភាពស្មោះត្រង់នឹងបាក់ចំហផងដែរនាងចង់ឲ្យដៃគូយល់ចិត្តឲ្យបានច្រើនមិនប្រចាយប្រច័ណ្ឌពេលឃើញនាងមានទំនាក់ទំនងធម្មតាជាមួយនឹងប្រុសផ្សេងនឹងចង់ឲ្យអ្នកនិយាយអ្វីៗដែលកើតមានចំពោះអ្នកប្រាប់ដល់នាងដោយមិនលាក់លៀមម្យ៉ាងទៀតនាងចង់ឲ្យអ្នកចេះគោរពពេលវេលារៀងៗខ្លួនចេះបែងចែកឲ្យច្បាស់ពេលវេលាធ្វើការនិងពេលវេលាចំណាយជាមួយគ្នា3នារីចង់បានសុវត្ថិភាពសុវត្ថិភាពត្រង់នេះសំដៅថានារីអាចត្រូវការអ្នកដើម្បីនិយាយពីទុក្ខវិបត្តិនិងបញ្ហារបស់នាងនៅពេលដែលនាងមិនសប្បាយចិត្តអ្នកត្រូវជាមនុស្សក្លាហានហ៊ានលះបង់ដែលនាងអាចពឹងពាក់បានគ្រប់ពេលវេលានាងចង់ផ្អែកលើស្មាអ្នកបរិយាកាសបរិយាយបញ្ហារបស់នាងដើម្បីឲ្យអ្នកបានជួយដោះស្រាយដូច្នេះអ្នកត្រូវចេះលួងលោមនាងនិងផ្ដល់ភាពកក់ក្ដៅដល់នាងដោយឡែកសុវត្ថិភាពក៏សំដៅទៅលើការតាំងចិត្តរបស់អ្នកចំពោះនាងផងដែរនាងចង់ឲ្យអ្នកធ្វើអ្វីច្បាស់លាស់មានភាពប្រកបប្រជាជាមួយនាងឧទាហរណ៍បើអ្នកចង់ឲ្យនាងចាំត្រូវបង្ហាញនាងថាអ្នកកំពុងខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យសម្រេចគោលដៅនេះនិងមិនត្រូវលើកយកអ្វីដែលមិនល្អមកនិយាយដែលនាំឲ្យនាងអាក់អន់ស្រពន់ចិត្តនិងមិនទុកចិត្តអ្នកនោះឡើយ4ចង់បានការយកចិត្តទុកដាក់ចំពោះរឿងនេះអ្នកអាចធ្វើបានដូចជាការប្រារព្ធពិធីខួបកំណើតឬទិញអ្វីម្យ៉ាងជាកាដូឲ្យនាងក្នុងឱកាសពិសេសណាមួយដោយមិនប្រាប់នាងឲ្យដឹងជាមុនដើម្បីឲ្យនាងមានការភ្ញាក់ផ្អើលអ្នកក៏អាចលួងថើបនាងមិនឲ្យនាងដឹងខ្លួននិងនិយាយពាក្យសម្ដីផ្អែមល្ហែមពីក្នុងចិត្តរបស់អ្នកធ្វើដូចនេះនាងនឹងមានអារម្មណ៍ល្អចំពោះអ្នកនិងខិតចិត្តអ្នកកាន់តែខ្លាំង5ចង់ឲ្យបុរសបំពេញចំណងផ្លូវភេទដល់ខ្លួននារីក៏មានចំណងតណ្ហាដែរគ្រាន់តែនាងមិនហ៊ានបញ្ចេញអាការៈប៉ុណ្ណោះដូច្នេះបុរសមិនត្រូវរវល់តែកិច្ចការផ្ទាល់ខ្លួននោះឡើយត្រូវចេះលៃលកពេលវេលានៅជាមួយនាង